ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃគារទី 6 www.vayofm.com ตลาดกาก็หาลูกสามตังซีสรบเปลือกคนสามประเมียนรับออกทรัพย์สมบัติมันไตรก้อยนังกรรมกองโตรกูชายหาดไว้ตักดอกกูหามลูกปิดท้ายไอทัวอาชีพกรรมในกัมพูชีบานจนสงสัยจีนในสมัยนี้ตระบางขอครุ่นตรายกาบานประหารในการนาดาเพราะมันไตรกาปีจิตทำไมอัมริดปัญญาช่วยกระไรการตะบงประชานังกระไรแข่งจึงปอดดมินโรฮะบ้านหลอมีนักนุ่งวัดสิวขมายอันตรายจีดวิโยเอฟเอ็มปอดดมินจีด ចាប់ប្រិមនស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើតឡាកាក៏ហាលោកសំរងស៊ីក្នុងសន្ទុះតឡាកាក៏ហាលោកសំរងស៊ីស្របពេលលោកខុនសាមប្រមានរបអូទ្រព្យសម្បត្តិអាយកាអមស្លាដំបូងនេះធានីព្រំពេញចេញដីកាក៏ឲ្យលោកសំរងស៊ីចូលឆ្លើយបំភ្លឺរឿងបរិហាកេរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្របពេលលោកខុនសាមប្រមានរបអូទ្រព្យសម្បត្តិពីលោកសំរងស៊ីចំនួន 1 ដែលដែលការកោះរបស់តឡាកាស្លាដំបងរាជធានីភ្នំពេញនេះត្រូវមេធាវីលោកសំរងស៊ីថាហាក់សិតក្រុមអត្តពលសម្ដីលោកហ៊ុនសែនរីកាព័ត៌មាននេះជូនដោយសេងបារាំងលោកស៊ីងសុកតំណាងអយ្យការអមស្លាដំបងរាជធានីភ្នំពេញបានចេញដីកាកោះបង្គាប់ឲ្យលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិចូលខ្លួនដើម្បីឆ្លើយបំភ្លឺនៅថ្ងៃទី14ខែកុម្ភៈខាងមុខនេះជុំវិញបទចោទរឿងបរិហាកេរ្តិ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានសូកលុយ
ដោយសារតែរឿងនេះបានកើតឡើងក្រោយពេលដែលលោកសំរងស៊ីបានបញ្ជាក់ថាមន្ត្រីហ៊ុនសែនប្រមាណរឹបអូសទ្រព្យសម្បត្តពីលោកសំរងស៊ីចំនួន 1លានដុល្លារពីបាត់បរហាកេខាងលើនេះផងដែរហើយការប្រមាណនេះធ្វើឡើងក្នុងកិច្ចប្រជុំសភានៅព្រឹកថ្ងៃទី 31ខែមករាឆ្នាំ 2017ដើម្បីធ្វើវិសោធនកម្មចំពោះទី 12ប្រការខ្សែ 8ថ្មីដើម្បីរំលាយចោលសម្លេងភាគតិចនិងភាគច្រើននៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភា លោកសំសកុងមេធាវីការពីក្តីឲ្យលោកសំរងស៊ីបានបញ្ជាក់ថាការចេញដីកាកោះរបស់អាយកាអមសាលាដំបូងរាជធានីភ្នំពេញនេះហាក់ស្ថិតនៅក្រោមឥទ្ធិពលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលលោកហ៊ុនសែនលើកឡើងពីបញ្ហានេះនៅក្នុងកិច្ចប្រជុំសភានៅព្រឹកថ្ងៃទី 31នេះបានផ្សាយមកពីរឿងនៃការចេញដីកាកោះនេះគឺជាមួយនឹងសម្បត្តិរបស់មនុស្សរបស់នៃរដ្ឋាភិបាលកម្ពុជានេះ ហើយខ្ញុំគិតថាបើសិនជាកិច្ចការសហគមន៍ស្នាធិការទីថាការជារបស់សម្បត្តិជាបន្តនេះគឺមានអតិថិជនខាងលើតាមម្យ៉ាងវិញទៀតមេធាវីរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើចង់រឹបអូសទ្រព្យសម្បត្តិអ្វីមួយត្រូវសិក្សាទៅលើផ្លូវច្បាប់ជាមុនសិនទើបអាចឈានទៅរឹបអូសបានក្នុងករណីភិគីណាដែលគាត់ចាញ់ក្តីនៅពេលសារក្រមឬសារដីការបស់តុលាការចូលជាស្ថាពរ សុបិជ្ជថាការពីព្រឹកថ្ងៃទី 18ខែមករាឆ្នាំ 2017លោកគីតិចមេធាវីការពីក្តីឲ្យលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត 1លានដុល្លារសហរដ្ឋអាមេរិកពីបុតបរហាគេជាសាធារណៈថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូកលុយ 1លានដុល្លារដល់កញ្ញាធីសវណ្ណថាដើម្បីឲ្យបំបីគណៈបកសង្គ្រោះជាតិ ក្រៅពីការស្នើពីប្រមុខរដ្ឋាភិបាលពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសខែ31ថ្មីបីនៅថ្ងៃទី 31ខែមករាក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តនៅក្នុងកិច្ចប្រជុំសភាដោយសម្លេង 67លើ 67ដោយគ្មានវត្តមានគណៈបកប្រឆាំងក្នុងអង្គប្រជុំនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីបញ្ហាជាច្រើនពិសេសមូលហេតុដែលឈានដល់ការលុបចោលប្រកាសខែ 8ថ្មីនេះចាប់ប្រិមនស្ដាប់ជាទីមេត្រីយើងនឹងធ្វើមកលម្អិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសារវិសានីពេលបន្តិចទៀតនេះ With you VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេង
ដែលមន្ត្រីក្រសួងនឹងកម្មកងត្រូលគួឆ្លើយហេតុអ្វីទឹកដោះគោហាមលក់ពីថៃអាចធ្វើអាជីវកម្មនៅកម្ពុជាបានទឹកដោះគោសាលារៀនជាផលិតផលរបស់ប្រទេសថៃដែលផលិតសម្រាប់ចែកចាយឲ្យកុមារសិក្សានៅសាលាថៃសំទោសកុមារសិស្សសាលាថៃនៅតាមសាលារៀនដែលហាមលក់ត្រូវបានក្រុងវិសុអេប៊ីស៊ីរបស់អាចារ្យអេលួចនាំចូលមកលក់នៅកម្ពុជាបានក្លាយជារឿងចម្រូងចម្រាសដល់ចោទថាបាននាំទំនិញចូលខុសច្បាប់តែត្រូវបានអាចារ្យអេបដិសេធការចោទប
ដែលសរសេរជាភាសាថៃថានំរងរៀនដែលមានន័យថាទឹកដោះគូសាលារៀនដែលនៅប្រទេសថៃផលិតសម្រាប់ចែកចាយឲ្យកុមារសិស្សសាលាថៃនៅតាមសាលារៀនដោយហាមលក់ប៉ុន្តែទឹកដោះគូនេះបែរជាមាននៅក្នុងប្រទេសកម្ពុជាដែលនាំចូលដោយក្រុមវិទ្យុ មកចឋាននានាដាក់ការសង្ស័យថាផលិតផលរបស់ប្រទេសថៃដែលរដ្ឋាភិបាលថៃឲ្យផលិតដើម្បីទុកចែកចាយឲ្យសិស្សសាលាត្រូវបានក្រុមវិទ្យុ ABC របស់លោកអាចារ្យអេលួចនាំចូលដោយគ្មានការអនុញ្ញាតនិងខុសច្បាប់មកចែកចាយលក់ឲ្យពលរដ្ឋខ្មែរនៅតាមបណ្ដាខេត្តក្រុងនានាក្នុងប្រទេសកម្ពុជាឬយ៉ាងណាហើយបើបែបនេះតើគយនឹងកម្មគ្រប់គ្រងធ្វើការដូចម្ដេចទើបបានជាទំនិញខុសច្បាប់ប្រភេទនេះអាចឆ្លងដែនចូលមកកម្ពុជាបាន ព្រោះទឹកដោះគោសាលារៀនដែលគេហាមលក់ដូរតែបើមានអ្នកណាលក់ដូរគឺត្រូវតែមានទោសវត្ថុវាយោមិនអាចតាក់ទងសុំការបំភ្លឺពីមន្ត្រីកយនិងកម្មកងត្រូលដើម្បីបំភ្លឺពីករណីនេះបានយ៉ាងណានៅឡើយទេប៉ុន្តែបើតាមការបញ្ជាក់ពីលោកសេងប៊ុនវែងហៅអាចារ្យអេតាមរយៈវត្ថុ ABC របស់លោកកន្លងមកថាកាលពីរដ្ឋាភិបាលរបស់លោកស្រីយីងឡាក់គេកំណត់ឲ្យផលិត80តោនក្នុងមួយខែតែដល់ពេលរដ្ឋាភិបាលរបស់លោកប្រយុទ្ធដែលប្រឆាំងរដ្
$23 សូមឲ្យជួយទិញឯពាក្យថាហាមលក់ជាបំរាមរបស់ពួកអាវលឿងឯពួកកសិករដែលចិញ្ចឹមគោគឺជាពួកអាវក្រហមហើយបើសិនជាលក់នឹងត្រូវប្រឈមមុខនឹងការជាប់ទោសដូច្នេះត្រូវតែដាក់សញ្ញាហាមលក់បែបនេះតែយ៉ាងណាលោកសេងប៊ុនវែងបញ្ជាក់ថាបើដូច្នោះត្រូវបដូរឈ្មោះមកជាភាសាខ្មែរវិញគឺទឹកដោះគោសិស្សសាលាដើម្បីកុំឲ្យមានការតវ៉ាជាបន្តទៀតអ្នកស្រីហ៊ុនស៊ីណាតដែលគេស្គាល់ថាជាប្អូនស្រីបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចេញទស្សនៈតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនថាទឹកដោះគោកូនក្មេងនឹងវាជាទឹកដោះគោដែលថៃគេផលិតសម្រាប់ចែកចាយហ្វ្រីឲ្យកុមារតូចតូចថៃផឹកក្នុងសាលារៀនរបស់គេអាចារ្យអេគាត់បានយកទឹកដោះគោនោះមកដើម្បីឲ្យកុមារខ្មែរបានផឹកដែរព្រោះវាមានបង្កប់នៅសារជាតិរ៉ែបំប៉នគួរក្បាលនិងសរីរាង្គកុមារឲ្យរីកធំធាត់បានល្អព្រមទាំងឆ្លាតវៃគាត់ក៏បានទៅចរចាទិញពីរោងចក្រផលិតទឹកដោះគោនោះក្នុងតម្លៃមួយសមរម្យដើម្បីយកមកលក់ចែកចាយឲ្យកុមារខ្មែរយើងបានអាស្រ័យនឹងគេតែនេះជាកំហុសរបស់អាចារ្យអេដែរឬទេអ្នកស្រីបានលើកឡើងទៀតថាមានតែពួកដែលប្រឆាំងនឹងការរីកចម្រើនរបស់កុមារទេដែលផ្ដន់ទាទោសដល់លោកអាចារ្យអេអ្នកស្រីថាបកប្រឆាំងខ្លាចកូនខ្មែរឆ្លាតខ្លាចកូនខ្មែររីកចម្រើនធំធាត់ទើបវាប្រឹងនិន្ទាឈ្នានីសគាត់ទាំងកំរោលបែបនេះប៉ុន្តែបើទោះជាបែបណាថ្មីថ្មីនេះក្រុមការងារទូរទស្សន៍នៃស្ថានីយ៍ Thai PBS ប្រចាំប្រទេសថៃបានចុះស្រាវជ្រាវគ្រប់ប៉ុស្តិ៍វិទ្យុ ABC ក្នុងខេត្តក្រុងនានាទូទាំងប្រទេសកម្ពុជាដើម្បីរកការពិតនៃបញ្ហានេះប៉ុន្តែត្រង់ថានឹងមានចំណាត់ការយ៉ាងណាលើករណីនេះនៅមិនទាន់ដឹងនៅឡើយទេដល់ឡាយយើងមកចាប់អារម្មណ៍តាក់តងទៅនឹងមន្ត្រីប្រធានមើលមិនឃើញសម្រាមលើភ្នំកលែនដែលជាចំណ័យចាក់ខោអ៊ូអ្នកទេសចរអ្នកទេសចរដែលទៅកំសាន្តលើភ្នំកលែនបានលើកឡើងពីភាពអសកម្មរបស់មន្ត្រីប្រធាននិងភាគីពាក់ព័ន្ធនៅទីនោះថាមិនបានយកចិត្តទុកដាក់ពីប្រធានក្នុងការទុកដាក់សម្រាមដែលចាក់ជាកំណោបណ្ដាមានក្លិនស្អុយប៉ះពាល់ដល់ភ្ញៀវទេសចរដែលឡើងមកកំសាន្តជាពិសេសសកម្មភាពនៃរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះរីកាព័ត៌មាននេះជូនដោយចែនសុជាតាសម្រាប់ជាច្រើនត្រូវបានគេចាក់កោបង្អួតរៀងនៅលើបរិវេណរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំគូលែនខេត្តសៀមរាបដែលបានតាក់ទាញភ្នែកអ្នកទេសចរជាច្រើនឲ្យរិះគន់មន្ត្រីបរិស្ថានខេត្តនិងភាគីពាក់ព័ន្ធថាមិនយកចិត្តទុកដាក់និងថាប្រហែលជាទំនងគ្មានការងារធ្វើទេទើបបណ្ដោយឲ្យសម្រាប់បន្តរិះគន់ស្គីបែបនេះទៅវិញ
លោកសេងរដ្ឋាអ្នកនាំភ្ញៀវទេសចរដែលជាញឹកញាប់នាំភ្ញៀវទៅកាន់រមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំគូលែនបានប្រាប់វិទ្យុ VAYO ឲ្យដឹងថាសម្រាប់នៅទីនោះគឺបណ្ដាមកពីម្ចាស់ភោជនីយដ្ឋាននិងអ្នកលក់វត្ថុអនុស្សាវរីយ៍នៅតំបន់នោះគឺជាអ្នកចាក់កោហើយអាជ្ញាធរពុំមានសមត្ថកិច្ចគ្រប់គ្រងឲ្យបានល្អនោះទេលោករដ្ឋាភិបាលបានដឹងទៀតថាបញ្ហាសម្រាប់នៅទីនោះមិនមែនជារឿងថ្មីនោះទេលោកបានឃើញ
nâng nhật mãi nó vì hạ đôi chỉ giờ lẽ nó bị cần cào ấy mình hai mà lại tức lẽ hai kia mình được đi xem thay sao mẹ thì làm tức lẽ anh nhà thôi mình sau giờ chợ tôm đá hàng tạ để than á vì ai chỉ cái tờ mua lôi đi bơi cầu trâu kia sai kia anh chẳng ai rồi thì chẳng ai đứng mũi co qua cái áp dụng một chiếc bờ rót anh nhà thôi áp lên một chiếc cái giờ tôm ram nó mình bây giờ tự chả chẳng giờ tự chả nó còn lấy nhau ngồi ngay rồi mới áp miền ở nhà áp quạt off xa tạ để than á Yang nak day but should we yo and I get tong net group grong or money tan putum gulen and munti by tan cat sim rip and by bumplu be pan handy banner like day. Go to give tap, num gulen, tat no stroke swile, nung stroke warren. Jungai hocks up kilomite be tick on sim rip, nung prahai gm of pipe ram kilomite be prasad mantis ray. បច្ចុប្បន្នរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំគូលែនត្រូវបានរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យសណ្ឋាគារស៊ីធីអង្គរគឺជាអ្នកទទួលបន្ទុកលក់សម្បត្តិចូលទស្សនា ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមមនស្ដាប់ជីទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយមពីរដ្ឋមន្ត្រីការពារជាតិថ្មីអាមេរិកបដិញ្ញាជួយក្រុមការតំបងប្រឆាំងទៅនឹងកូរ៉េខាងជើងផ្លាស់ប្ដូររដ្ឋមន្ត្រីការពារជាតិថ្មីតែអាមេរិកមិនផ្លាស់ប្ដូរគោលចំហរឡើយអាមេរិកនៅតែបន្តគាំទ្រកូរ៉េខាងត្បូងប្រយុទ្ធប្រឆាំងនឹងការគំរាមកំហែងពីកូរ
ដែលបានបញ្ជាឲ្យកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងជាសម្ព័ន្ធមិត្តជិតស្និទ្ធបានប្រកាសពង្រឹងលើវិស័យការពារជាតិជាមួយគ្នាប្រឆាំងការគំរាមកំហែងពីកូរ៉េខាងជើង មន្ត្រីបញ្ជាការអាមេរិកបានឲ្យដឹងថារដ្ឋមន្ត្រីការពារជាតិអាមេរិកលោក ដោយប្រើសមត្ថភាពពេញលេញក្នុងនាមជាប្រទេសសម្ព័ន្ធមិត្តនេះបានតាមការបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់មន្ត្រីបញ្ជាការអន់រីឯលោកហានមីនកូវិញបាននិយាយថាទាំងអាមេរិកនិងកូរ៉េខាងត្បូងបានយល់ព្រមដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូងដោយជាការគ្រោងទុកដើម្បីទប់ទល់នឹងសមត្ថភាពនុយក្លេអ៊ែរកូរ៉េខាងជើងពាក់ព័ន្ធទៅនឹងប្រព័ន្ធការពារមីស៊ីលដែលអាមេរិកគ្រោងដំឡើងនៅកូរ៉េខាងត្បូង
ដោយសារតែកម្មភាពយោធាចិនតែម្ដងហេតុនេះហើយចិនស្នើឲ្យកូរ៉េខាងត្បូងផ្អាកផែនការដំឡើងប្រព័ន្ធការពារមីស៊ីលនេះហើយបើសិនជាអាចលុបចោលតែម្ដងក៏បានយ៉ាងណាមិញកូរ៉េខាងត្បូងមិនអាចធ្វើតាមសំណើចិនទេម្យ៉ាងការដំឡើងប្រព័ន្ធការពារមីស៊ីលដើម្បីការពារខ្លួនពីការគំរាមកំហែងរបស់កូរ៉េខាងជើងប៉ុណ្ណោះគ្មានគោលបំណងយាយីដល់ប្រទេសដទៃឡើយ កូរ៉េខាងជើងនៅតែបន្តអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរបស់គេអញ្ចឹងទេជាការត្រៀមខ្លួនមានតែពង្រឹងលើវិស័យការពារជាតិអាមេរិកនិងកូរ៉េខាងត្បូងបានសហការគ្នាយ៉ាងស្អិតល្មួតដោយអាមេរិកពេញចិត្តនឹងជួយកូរ៉េខាងត្បូងប្រឆាំងកូរ៉េខាងជើង ព័ត៌មានអន្តរជាតិជាបន្តនេះគឺជនសង្ស័យជានិស្សិតម្នាក់ត្រូវបានឃាត់ខ្លួនក្រោយការបាញ់ប្រហារនៅកាណាដាខ្មាន់កំភ្លើងម្នាក់ជានិស្សិតមានដើមកំណើតបារាំងសញ្ជាតិកាណាដាត្រូវបានសម្ដេចកិច្ចឃាត់ខ្លួនក្រុមបត់ចោទថាបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងកេបិចប្រទេសកាណាដាបណ្ដាឲ្យមនុស្ស6នាក់បានស្លាប់បាត់បង់ជីវិតកាលពីថ្ងៃទី 26 ខែមករានេះបើតាមការដឹងពីអាជ្ញាធរប្រទេសក
ហើយរុគេក៏ត្រូវបានតុលាការចាប់ប្រកាន់ផងដែរតាក់ទងទៅនឹងការប៉ុនប៉ងសម្រាប់មនុស្សប្រាំនាក់ផ្សេងទៀតនេះបញ្ជាក់តាមការជាប់ផ្សាយរបស់សារព័ត៌មានឆានែល USM អ្នកជំនាញផ្នែកសន្តិសុខរបស់រដ្ឋាភិបាលសារអាមេរិកបានលើកឡើងថាខ្មាំងកំភ្លើងដែលបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមនេះគឺហាក់បីដូចជាស្អប់ប្រជាជនដែលកាន់សាសនាអ៊ីស្លាមមិនតែប៉ុណ្ណោះលោកចាស់ទីនត្រូដោនាយករដ្ឋមន្ត្រីប្រទេសកាណាដាប
IS មនុស្សបីនាក់ទៀតហើយត្រូវកងអង្គភាពប្រឆាំងភេរវកម្មម៉ាឡេស៊ីចាប់ខ្លួនចន្លោះពីថ្ងៃទី27ដល់27ខែមករាដែលសង្ស័យពាក់ព័ន្ធទៅនឹងក្រុមសកម្មប្រយុទ្ធរ៉ាអ៊ីស្លាមការចាប់ខ្លួននេះបង្កប់ពីប៉ូលីសម៉ាឡេស៊ីទើបចាប់ខ្លួនមនុស្ស4នាក់នៅក្នុងពេលថ្មីៗនេះផងដែរលំអិតព័ត៌មានបន្ថែមដោយពេញពេញ កងប្រឆាំងភេរវកម្មនៃក្រុមប៉ូលីសពិសេសម៉ាឡេស៊ីបានចាប់ខ្លួនមនុស្ស3នាក់សង្ស័យពាក់ព័ន្ធនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងនោះមានប្រជាជនឥណ្ឌូនេស៊ីម្នាក់ផងដែលបម្រើការជាមន្ត្រីសន្តិសុខនៃអាកាសយានដ្ឋានម៉ាឡេស៊ីការចាប់ខ្លួនបានធ្វើឡើងចន្លោះពីថ្ងៃទី28ដល់ថ្ងៃទី23ខែមករានៅក្នុងយុទ្ធនាការចូលបង្ក្រាបនៅក្នុងរដ្ឋបាហាំងនិងក្នុងទីក្រុងកូឡាឡាំពួ
ខណៈម្នាក់ទៀតបានគម្រាមកំហែងបំផ្ទុះគ្រាប់បែក រូបគេ ក៏បានគម្រាមសម្លាប់មនុស្សនិងគម្រាមវាយប្រហារនៅក្នុងរដ្ឋធានីនៃប្រទេសម៉ាឡេស៊ីផងដែរ គួររំលឹកថាបើតាមការបញ្ជាក់ពីប៉ូលីសម៉ាឡេស៊ីកាលពីថ្ងៃទី23មករា មនុស្ស 4 នាក់ក្នុងនោះមានជនបរទេស 3 នាក់ត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួន ដោយសង្ស័យពាក់ព័ន្ធជាមួយបណ្ដាញក្រុមរដ្ឋអ៊ីស្លាមថ្មី មានមូលដ្ឋាននៅក្នុងប្រទេសហ្វីលីពីន ជនសង្ស័យទាំង 4 នាក់គឺមានបុរសជនជាតិហ្វីលីពីនម្នាក់អាយុ 31 ឆ្នាំ បុរសជនជាតិបង់ក្លាដេស 2 នាក់អាយុ 27 ឆ្នាំនិង 28 ឆ្នាំ និងស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់អាយុ 27 ឆ្នាំ ពួកគេទាំង 4 នាក់ត្រូវបានចាប់ខ្លួននៅក្នុងរដ្ឋហ្សាបាននិងក្នុងទីក្រុងកូឡាឡាំពួរ ចន្លោះពីថ្ងៃទី13មករាដល់ថ្ងៃទី19មករា ចំពោះការចោទធ្វើប្រតិបត្តិការជាបន្តបន្ទាប់របស់កងកម្លាំងម៉ាឡេស៊ី ដើម្បីបង្ក្រាបនិងទប់ស្កាត់កុំឲ្យប្រជាជនធ្វើចំណាកស្រុកទៅចុះចូលក្នុងក្រមរដ្ឋអ៊ីស្លាម ព្រោះខ្លាចពួកគេត្រឡប់មកធ្វើសកម្មភាពវាយប្រហារនៅក្នុងមាតុភូមិកំណើតវិញ ម្យ៉ាងក៏ដើម្បីរឹតបន្តឹងការពារសន្តិសុខនិងសុវត្ថិភាពនៅក្នុងប្រទេសផងដែរ ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 077 78 85 88 016 37 71 71 ក្រោយពីការស្នើពីប្រមុខរដ្ឋាភិបាលពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ38ថ្មីបីនៅថ្ងៃទី31ខែមករាក្រុមដំណើររាជគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តនៅក្នុងកិច្ចប្រជុំសភាដោយសម្លេង68លើ63ដោយគ្មានវត្តមានគណៈបកប្រឆាំងក្នុងអង្គប្រជុំនេះលោកនាយរដ្ឋមន្ត្រីបានលើកឡើងពីបញ្ហាជាច្រើនពិសេសមូលហេតុដែលឈានដល់ការលុបចោលប្រកាសផ្សាយ38ថ្មីបីនេះ ទន្ទឹមនឹងនេះប្រមុខរដ្ឋាភិបាលក៏បានបដកម្មទាំងទៅនឹងសារព័ត៌មានមួយចំនួនថាជាសារព័ត៌មានលបមិនយល់ពីខ្លឹមសារនៃការលុបដំណែងនៃរដ្ឋសភានេះចំណុចនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសារវិសាដូចតទៅនាទីបំផុតទៅតំណែងក្រុមមតិភេតិចនិងមតិភេតច្រើននៅក្នុងរដ្ឋសភាដែលមានចែងក្នុងបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ38ថ្មីបីត្រូវបានលុបចោលជាស្ថាពរហើយបន្ទាប់ពីសមាជិកសភានៃគណ
ដោយមានប្រធានម្នាក់និងអនុប្រធានម្នាក់ក
គណៈបកទាំងឡាយណាដែលមានសមាជិកតិចជាង10នាក់នៅក្នុងរដ្ឋសភាមានសិទ្ធិជ្រើសរើសយកក្រុមណាមួយដើម្បីចូលរួមថ្ងៃនេះក្នុងអង្គប្រជុំរដ្ឋសភានៅថ្ងៃនេះផងដែរគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រតិកម្មទៅនឹងសារព័ត៌មានក្នុងស្រុកមួយចំនួនដែលបានចុះផ្សាយថាថ្ងៃនេះរដ្ឋសភាដកដំណែងលោកកឹមសុខារឺដកដំណែងខាងគណៈបកសង្គ្រោះជាតិ លោកថាការលុបចោលប្រកាសផ្សាយ 48 ថ្មីបីនេះគឺជាការលុបចោលដំណែងទាំងអស់ទាំងមតិភិជ្រើននិងមតិភិតិចលោកថាបើអ្នកនយោបាយលុបហើយសូមអ្នកកសែតកុំលុបតាមគេថាថ្ងៃនេះគេដកដំណែងរបស់កម្មការរឿងដកដំណែងខាងសពុជាខ្ញុំសូមបញ្ជាក់រឿងមេត្រានេះវាទាក់ទងទៅសំឡេងទាំងអស់ ដែលមានកិលានមានអត្តនៈនៅក្នុងសង្គមទាំងប្រមាណគឺនឹងត្រូវមានប្រធានក្រុមតារារៀបអស់រដ្ឋទាំងថ្ងៃនេះគឺសម្លេងព្រះច្រើនគឺសម្លេងកលាហើយអនុប្រធានគៀបឈុនអនុប្រធានម៉ែនសវណ្ណហើយចេះមកគេទៅឈួតអស់អញ្ចឹងបើថាអ្នកនយោបាយលាប់កសែតក៏កុំលាប់ហើយនឹងមានបន្តិចលាប់ទៀតចាំខ្ញុំនិយាយអើបន្តិចលាប់ បានអាវីរីមួយក៏នឹងសុភាពលោកឆ្កែបានជាតែយើងទន្ទឹមនឹងនេះប្រមុខរដ្ឋាភិបាលក៏បានបញ្ជាក់អំពីមូលហេតុចំនួន 5 ដែលឈានដល់ការស្នើធ្វើវិសោធនកម្មប្រកាស 48 ថ្មីបីបទបញ្ជាផ្ទៃក្នុងរដ្ឋសភានេះ ទី 1 គឺដើម្បីបញ្ចប់ការបកស្រាយខុសគ្នានៅប្រកាស 48 ថ្មីបី នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភា ទី 2 បញ្ចប់ការបំពេញអំណាចតុលាការតាមរយៈប្រកាស 48 ថ្មីបីនេះ ទី 3 បញ្ចប់វប្បធម៌សម្លេងភៀតតិចដោយយកសម្លេងភៀតច្រើនធ្វើជាចំណាត់ខ្មាំង ទី 4 បញ្ចប់ការចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាមិនចង់ជួបចរចា និងចំណុចទី 5 ដែលជាចំណុចចុងក្រោយគឺមិនចាំបាច់ចំណាយថវិការដ្ឋក្នុងការទិញរថយន្តនិងសម្ភារៈធ្វើការរបស់ក្រុមសម្លេងភៀតច្រើននិងក្រុមសម្លេងភៀតតិច ប្រមុខរដ្ឋាភិបាលកម្ពុជាបានសង្កត់ធ្ងន់បន្ថែមថាបើទោះបីជាមានការលុបចោលនៅដំណែងក្រុមមតិភិជ្រើននិងមតិភិតិចនៅរដ្ឋសភាក៏ដោយក៏ប៉ុន្តែវប្បធម៌សន្តានានៅតែមានតាមរយៈគណៈអចិន្ត្រៃយ៍នៃរដ្ឋសភាគណៈអចិន្ត្រៃយ៍និយាយមានអារលោកទៅអារលោកមិនប្រមោះណៃក្រែងបាច់និយាយជាមួយតំបងទៅតែយើងនៅតែនិយាយហើយតែគេមកតែឥឡូវយើងនិយាយជាមួយគណៈដល់គេអត់នៅបងយន្តការសង្គ្រាមនគរបាលនេះ มันจำไปตัวจ๋าดิไอ้ในมุ่งแนวดำก้นสกายไว้ซามาจูนปออาวาซาโตสมบูรณ์ยอมตาเอาจมออกคุณตาจมออกคุณตาเอาปีปัญหาไปจมตัวตัวเลยไอ้เปลี่ยนตะวันไอ้โอลัมปิกนะว่าทำยืมเงินได้ไว้ต่อคือตะบานได้ไอ้ไว้ต่อสมบูรณ์สมัยกลางเฮาแต่ต้นจมูกเรื่องปัญหา ไอ้ตวิงตมาวฉบับไอ้นี่ไอ้ไว้ต่อคือบ้านแต่ไม่โกไอ้ก็ปอบ้าไหมแปปปอนแต่หนึ่งการลุกเจ้าบอดบัญชีไปขนงรัสเพียประกาศสายสับประบายทำไมใบได้ผมมีนวัตมีนตำแหน่งเรียกคณะปะประชังโจรวมตระบันลุกกำซกในวิพีนโยบายบานบัญชีปรับดอซาปอดมีนสำเร็จประซองไอกริธาจีกาบังฮันไอคืนอัมปีตรงเวอร์โคชโกงระบอรัฐาปีบาลได้มันจ้องไอมีนกาไอกระเพียบหนึ่งมันซ้อมสลบแต่หนึ่งโกลกาประชีพทับไต តែយ៉ាងណាលោកកឹមសុខគឺចង់ឲ្យគណៈបកកណ្ដាលនិងគណៈបកប្រឆាំងស្គាល់អំពីតួនាទីរបស់ខ្លួនដល់ឡាយភ្លាមៗក្រោយការសម្រេចអនុម័តពីសមាជិកសភាគណៈបកកណ្ដាលនេះនៅឯទីស្នាក់ការគណៈបកសង្គ្រោះជាតិក៏បានរៀបចំនៅវេទិកាសន្និសីទកសែតដែលបានបង្ហាញថាការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាស 48ដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតែយ៉ាងណាក៏ដោយក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលរួមមានលោកសុនឆៃលោកយឹមសវណ្ណនិងលោកអេងឆៃអៀងបានអះអាងថាការលុបដំណែងនៅសភានេះមិនធ្វើឲ្យប៉ះពាល់ដល់កិច្ចការងារគណៈបកសង្គ្រោះជាតិក្នុងការបម្រើផលប្រយោជន៍ប្រជាជាតិនិងសក្តិសិទ្ធិរបស់ប្រជាពលរដ្ឋនោះឡើយ អាមេរិកនិងចិនកំពុងដណ្ដើមប្រជាប្រិយភាពគ្នាលើឆាកអន្តរជាតិអាមេរិកជាមហាអំណាចទី1ហើយចិនគឺជាមហាអំណាចទី2ប៉ុន្តែចិនតែងតែចង់បានដំណែងជាមហាអំណាចទី1យកឈ្នះលើអាមេរិកហេតុនេះទាំងអាមេរិកនិងចិនបានព្យាយាមគ្រប់បែបយ៉ាងដើម្បីសម្រេចគោលបំណងរបស់ខ្លួនព្រោះតែចង់បានគេឈ្មោះល្បីល្បាញនៅនឹងដើម្បីទាក់ទាញប្រទេសផ្សេងៗឲ្យចាប់ដៃជាមួយខ្លួនទាំងអាមេរិកនិងចិនបានប្រើប្រាស់គោលនយោបាយរៀងៗខ្លួន
làm bách ba phần mình mà tham chỉ bàn to xong đáp bảo sắm phê riêng phình phèn chỉ mỗi lúc ăn văn ra đối tỏ từ xong chỉ nói xuống lúc ăn văn ra bạn bà xuống mình chắc đó bây giờ mình đã sắp đặt hàng lúc ăn văn ra cứ chia sát ra chập này và chia sát này dùng bài hai lúc coi chuyện này tạm đan thanh ca ông đã chia được mấy rùa phong đài nước non nước tì bật cả ông đã chia được bao nhiêu thằng này dùng trang chơi chơi bị sa pi cùn dùng bài cá bờ rụt tây rồi bỏ tiền hàm này thùng thùng pi cứ miền âm rất chìm mùi nồng chân bà đó dùng khơi thà bật tiền thùng pi cầm bông tạp chia yếm đần đau và chia bây giờ phết lời trả ông đã chết nâng bà nạp chia yếm rồi đại cú một hạ ca lời trả ông đã chết phong đài chẳng khi ông chọn đăng thà ta ở bờ tây chẳng pin đi ở Praprakun dùng bài ca bờ tây ở khâu kia ở dạng đôi mặt đại khá tới bạn mà dương mưa tìm hàm này chẳng pin cứ bị ẩm với gì ta môn chấn cái hàm này đã một tay này từ cả làng dịch thịt tì tì bờ tọt thì ẩm rách đã ẩm rách cái nhà để hàm này chẳng dù tiết chẳng là dịch cân nhẫn tìm mùi nên thế nơi thà ta ẩm rách thì tôi có Praprakun dùng bài ca bờ tây chẳng cứ ก็การบริจาคการลัทธิปฏิบัติใจการประหารที่การควบคุมระบบที่เกี่ยวกับใจการกรุ๊ปเซ็ตมนุษย์เช่นก็ตรากูการนี้สำหรับอัยวุโรติงอ๊อฟเป็นเช่นที่จะจังบานในก็ใจจะมีงานจะอันตรากุ้มในโครงการใส่รถต้องทำแบบที่จุนอันอภิภพโลกในโครงการในนี้ก็ใจใจจิมรุ่นย่อยมันทำเช่นเช่นนั่งกรุ๊ปในเซ็ตมนุษย์จึงก็ประเทศต่างๆกรุ๊ปการฉบับอันตรายที่ โดยใช้ให้บางกวดสอบใจในการจะลัทธิปฏิบัติการบางอยู่ตัวที่ปีกวดอันวัดตามมาจินการในการพัฒนาลมูลที่เรียกการองค์การไตรรัฐบาลที่องค์การอันตรายที่องค์การอันตรายรัฐบาลนั้นบอกน้องคือการเป็นมุขโทษการทัศน์ในสันนิษฐานนั้นก็พอได้ตัวมุขตัวตีมุขเกี่ยวกับว่าน่ะบัตรอุปถัมภ์หรือตัวคนไทยหรือก็ยินแย่นอมมุขหรือว่าบอกพร้อมหรือโครงการที่เรียกเซฟเซฟเป็นตัวอันตรายที่ไรนี้ คือเด็กทั่วไปก็อาจจะปกครองได้ทั่วอันตรายที่เกิดจากมือมวยนั้นเงียบหลักฐานมาที่จะจำตามยอดเป็นอันดับมือก้อนโดยชาติในเรื่องจำยอดมือก้อนเตรียมกรุ๊ปในโครงการเกี่ยวกับสายเกี่ยวมูลฐานโดยเฉพาะในเรื่องอันติดแสนโดยที่เอาในเรื่องอาจจะกรุ๊ปเกี่ยวกับสายนั้นจำยอดจะตอนในอัตราในกลุ่มคนในการนอนโตเป็นตัวที่สามเรื่องจะตอนในอาจจะสปอนเซอร์หรือว่าประเทศอย่างอัลฮัมบันกรุ๊ปในตามโครงการเกี่ยวกับสายเจริญก่อนในตรง ประเทศกลุ่มนี้นั่นคือกฎคุมพอดเกิดกระดาษกลุ่มนี้เพื่อจะบันทึกการนอนเป็นโจทย์ที่สามเรื่องหรือก็การหาทางคุมพอดบริการเหมือนกันและที่ที่ครั้งมวยระบบหามเรื่องหลายประเทศก็เลยมีประเด็นประเด็นที่ประเด็นมวยเรื่องสักการณ์ของครั้งแต่ที่นั่นแหละสุดไอ้คนมีผู้ริบลดความบกพร่องมันจะนั่งที่สารบันเทิงอเมริกาไอ้คนบริบ้านการเมืองการบริอาเกตุสกอลกูอยู่บ้านจะดำเนินการอย่างการอุปถัมภ์ ประจำเมียนกฎเมียนยุนการตั้งโดยที่กษัตริย์มกัดเมียนที่เอากุญแจกระดอนมานำเสนอในตุนเซาที่ตุนเนียอาเฟรกีนั่งนำเป็นมูจิมุนนาจีรวมอย่างกันสองนั้นเมียนนะฮะเมียนที่อาทิวเฮทาราเจนาสมบูรณ์นาจีเมียนนะคุณยูไบทักษะคุณเฉลิมบุ้ยกระดอนเบลบอลโตรินี่อันนี้เสียยุนการได้เช่นบุรีไทยเอา อันตรายที่ตุสกอลให้ในครั้งนู้นกูอยู่บ้านเช่นแบบนี้นึกถึงมาในเช่นแบบนี้เลยเช่นสาธิตนารอดที่มีเช่นนั้นตาเกี่ยวกับเนี่ยองค์การทูตที่มีมาในเช่นแบบนี้มุ้ยที่ได้ข้ามไปที่มุ้ยเราใช้ไปสู่ตัวกูอยู่บ้านเช่นแบบนี้ในที่ปัญหามุ้ยแล้วช่วยคนนั้นเรียนอัตโนมัติครั้งหรือว่าก่อนอะไรแต่ใช้ในด้านใดแต่บางคนอันนั้นเช่นเราการรวมเงินบัวแล้วก่อนเราแต่ไต้หวันมุ้ยเลยอันนี้ไปยื่นมือที่ครั้งบอกไปที่มุ้ยนั้นเป็นเงินที่พกเงินเช่นตรา
ហើយគេក្រៅទីស្ដែងគ្មានមិត្តគ្នាត្រូវឲ្យទៅមានផលប្រយោជន៍ឥឡូវនេះគេហេតុផលមួយដែលចិនតាដំណាក់ដំណងជាមួយម្ដាយផ្សេងមានមានគឺចិនខំមួយខ្លាំងគេមានយុទ្ធសាស្ត្របច្ចេកវិទ្យាច្រើនពីរុស្ស៊ីពីម្ដាយផ្សេងមានមួយចំនួនតែអាមេរិកគេមានអាបច្ចេកវិទ្យាយុទ្ធសាស្ត្រនឹងមានវិស័យយុទ្ធសាស្ត្រនឹងការរីកចម្រើនខ្លាំងមែនតើចិនដើរមិនទាន់អ្នកខ្លាំងនោះគឺជាការកាត់ឆ្នាំនិងគេរីកថារដ្ឋអំណាចរប
Young collect the mull and which of not it, Tata, protect the Knong of Piplokta, protect the Mins and Tan Rubib Natter, the Gays rule, Stroh through Chimwin and Ambrid, Hypothe, Rubib Yang Matter, and Gays rule, the Knonga room, Rushimwin and Genova. The two terms are in Kurian Bark, not at Yanda, but they mad and be in the room, Rushimwin and Brenda, but then begin Murkuka and a few days down came about it and off. They ran and the Knonga they sat and I come back. អង់គ្លេសអានឹងគឺគាត់ងាយស្រួលនឹងការចាប់ពយោទៅនឹងនិមិការឬក៏អតិពលយោបាយអាមេរិកបាទសូមទេដែលមានលក្ខណៈនិមិការបាទបារាំងឬក៏អានឹងគុំរាំងឬក៏អតីតកុម្មុយនីសគឺគាត់ងាយស្រួលនឹងចាប់ជាចិត្តលើគេហៅថាការគ្រប់គ្រងរបស់ចិនគាត់មានកម្រិតអំណាចនៅផ្នែកការហ្នឹងអញ្ចឹងទីទីទៅមិនទៅជ្រៀតជ្រែកជាកិច្ចការផ្ទៃក្នុងឬក៏សិទ្ធិមនុស្សទេហ្នឹងគឺចិនឲ្យដល់មានកិត្តអំពីជំនួយហ្នឹងមានផលពាក់ព័ន្ធឬក៏លក្ខខណ្ឌជំនួយនៅទីទៅដែរឬក៏មិនទេខុសពីមណ្ដាលប្រទេសមួយចំនួនដែលចង់បានមានទុកចន្ទៈចង់បានការគ្រប់គ្រងនោះឬក៏លើកទីទីគេគាត់ហ្នឹងអាហ្នឹងគេងាកទៅងាយស្រួលងាកទៅសហរដ្ឋអាមេរិកវិញបាទ ដែលឡែកតើតន្តឹងប្រទេសដែលប្រមតទទួលជំនួយឬក៏ការសហការថាតើការចាប់យកអាមេរិកចំណេញជាងចាប់យកចិនឬក៏យ៉ាងណាដែរបាទតែយើងមើលធៀបបណ្ដាប្រទេសទាំងពីរគឺអាមេរិកគាត់ទីមួយគាត់ចង់បានការគ្រប់ច្បាប់ការគ្រប់នៃសិទ្ធិមនុស្សសិទ្ធិប្រជាពលរដ្ឋហើយទឹកនេះគឺវាជំរុញឲ្យប្រជាពលរដ្ឋទទួលបានផលច្រើនអញ្ចឹងវាបើយើងសង្កេតឃើញគឺអ្នកដែលមានប្រព័ន្ធអនុម័តមួយនឹងបណ្ដាប្រទេសអឺរ៉ុបឬក៏អង់គ្លេស
mean talk to make it up for and keep my head on here. My life, when I was there, I needed a bond of people to put in my hand. I can't be done, but something made a normal regard for what I'm going to get people to get. ហើយបានហ្នឹងគេវាអត់បានសល់ទុកឬក៏រក្សានៅសម្រាប់ផលប្រយោជន៍ជាតិគុំវងវិញវិញទេបាទនេះថាវាឆាប់ព្រោះចឹងគេមិនគិតឬក៏ពាក់ព័ន្ធទៅវាតែផលដែលគេដល់ឲ្យទេគេគិតតែពីផលដែលគេយកទៅវិញគេយកបានទៅចិនវិញអញ្ចឹងផលមានកើតឡើងនៅក្នុងមនាមទេដែលចិនសាបជាប់ការឈានជាមួយនឹងគេគិតថាតើប្រទេសនោះបានឬកើតមានផលអីគេគិតទេហ្នឹងជាសេដ្ឋកិច្ចយើងមើលឃើញពីរហ្នឹងខុសគ្នាអញ្ចឹងបើយើង ចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio ទំនោរប្រើប្រាស់ទូរស័ព្ទដៃទំនើបឬហៅថា smartphone របស់ប្រជាប្រិយខ្មែរកាន់តែមានសន្ទុះច្រើនឡើងរាប់តាំងពីមនុស្សវ័យក្មេងដល់មនុស្សវ័យកណ្ដាលជាពិសេសគឺយុវវ័យនេះតែម្ដងទូរស័ព្ទ smartphone ចំណុចនេះសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដល់គីមចាន់ចាយដូចតទៅនៅក្នុងទស្សវត្សទី21នេះទំនោរនៃការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាថ្មីនៅកម្ពុជាហាក់មានភាពទាន់សម័យនិងជឿនលឿនមិនចាញ់ប្រជាជាតិនៅប្រចាំប្រទេសឡើយរបស់ម្យ៉ាងដែលគេនិយមកាន់កម្ដរដៃនិងជាវត្ថុដែលនាំឲ្យអ្នកប្រើប្រាស់ស្គាល់ភាពជឿនលឿនមួយចំនួននៃបច្ចេកវិទ្យាសម័យថ្មីគឺទូរស័ព្ទដៃទំនើបឬហៅថា smartphone ប្រជាពលរដ្ឋស្ទើរគ្រប់វ័យមិនថាមនុស្សចាស់យុវជនឬកុមារវ័យជំទង់ឡើយតែងនិយមចាប់កាន់ស្មាតហ្វូនដោយឆ្លៀតពេលពីកិច្ចការប្រចាំថ្ងៃរបស់ខ្លួនតាមដែលអាចធ្វើទៅបានឬមួយចំនួនទៀតប្រើប្រាស់ស្មាតហ្វូនរហូតភ្លេចបាយភ្លេចទឹកនិងកិច្ចការប្រចាំថ្ងៃក៏មានថ្មីបើមានទូរស័ព្ទដៃទំនើបប្រើប្រាស់ដូចគ្នា
ប៉ុន្តែគោលដៅនៃការប្រើប្រាស់របស់មនុស្សមានការខុសប្លែកពីគ្នាចង់ដឹងថាហេតុអ្វីខុសគ្នាឥឡូវយើងសាកមើលស្ដាប់ការរៀបរាប់របស់អ្នកប្រើប្រាស់បន្តិចមើលថាតើគេប្រើប្រាស់សម្ភារៈនេះដោយរបៀបណាយើងទៅមើលបានទេគាត់យើងលេងហ្គេមក៏បានយើងមើល Facebook យើងទៅយ៉ាងណាយ៉ាងទៅគិតថាគួរដៃពីក្រុមដំបងអត់ទៅយកប្រើបាទយកប្រើធម្មតាអាហ្នឹងយើងទឹកពើក៏មានថាយើងប្រើអានេះយើងអាចថតរូបបានយើងមានត្រូវការថតអញ្ចឹងយើងថតទៅត្រូវការតេយើងតេទៅថតតេយើងមានរវល់មានអីថាមានកម្មវិធីអញ្ចឹងទៅតេតេកម្មវិធីការអីយើងយកថតទៅមិត្តភ័ក្តិអីអញ្ចឹងទៅថតលេងទៅបាទអ៊ីនធឺណិតក៏យើងមានអ៊ីនធឺណិតយើងមើលបើកមើល Facebook មើលអីលេងអញ្ចឹងទៅនេះជាការលើកឡើងរបស់លោកហុងអាជីវករលក់ដូរម្នាក់ដែលចូលចិត្តប្រើប្រាស់ Facebook តាមរយៈ Smartphone ដើម្បីជាការកំសាន្តអារម្មណ៍ក្រោយពេលនឿយហត់ពីការងារបច្ចុប្បន្នលោកហុងមានកូនប្រុស2នាក់ដែលកំពុងសិក្សានៅថ្នាក់បឋមលោកថាអ្វីបើលោកចូលចិត្តមើលកំសាន្តតាមរយៈទូរស័ព្ទក៏លោកមិនសូវឲ្យកូនកូនរបស់លោកលេងទូរស័ព្ទច្រើនម៉ោងឡើយដោយសារពួកគេចូលចិត្តតែលេងហ្គេមជាជាងមើលអ្វីដែលមានប្រយោជន៍អត់អត់ឲ្យកាន់ផងអត់ឲ្យប្រើផងកាលណាវាមានកាន់របស់មកការទៅគាត់ថាក្មេងនៅរៀនអញ្ចឹងយើងមិនឲ្យលេងវាច្រើនលេងក្រែមវាយើងព្រឹករៀនណាហ្នឹងចិត្តជាដល់ឲ្យទៅកាន់ទៅវិញមិនស្មានគាត់ចូលចិត្តលេងលេងក្រែមក្រែមតកតាអញ្ចឹងទៅមើលតកតាអញ្ចឹងអេអាហ្នឹងវាលេងខ្លះអញ្ចឹងទៅតែវាលេងកុំឲ្យតែលេងខានដល់វាមកខានដល់ម៉ោងរៀនអញ្ចឹងណាចូលចិត្តប្រើសម្រាប់កំដរអារម្មណ៍ពេលអផ្សុកដោយលោកហុងដែរអ្នករត់រមាក់កង់3ម្នាក់ឈ្មោះលោកនីមតែងកាន់ទូរស័ព្ទដៃរបស់លោកនៅពេលដែលលោកចាំម៉ួយនៅចំណតក្បែរចិញ្ចើមផ្លូវគេងលើរមាក់អង្គុយចុចទូរស័ព្ទស៊េរី Samsung Galaxy S3 ពណ៌ខ្មៅលោកនីប្រាប់ខ្ញុំថាជាទូទៅលោកតែងតាមដានព័ត៌មាននិងស្ថានភាពសង្គមមួយចំនួនតាមរយៈបណ្ដាញសង្គមលើទូរស័ព្ទ smartphone មួយនេះ Facebook ព័ត៌មានឬក៏លេងហ្គេមទៅកែការអបតុកឬក៏មើល YouTube លេងខ្ញុំចែកមើលតាម smartphone ដូចជាក្នុង Facebook វាមានចំណុចទៅមួយព័ត៌មានកសែតអញ្ចឹងយើងឆែកមើលតាមហ្នឹងទៅលេងហ្គេមឬថាអស់ចិនអញ្ចឹងបានឆែកមើល Facebook មើលព័ត៌មានអីផ្សេងៗអញ្ចឹងទៅសម្រាប់ទូរស័ព្ទដែលទុកប្រចាំការនៅផ្ទះវិញលោកនីមបានដាក់បំរាមកូនកូនមិនអោយចុចលេងឡើយលើកលែងតែមានការអនុញ្ញាតពីលោកព្រោះថានៅពេលចាប់កាន់ម្ដងក្មេងៗទាំងនេះចូលចិត្តតែលេងហ្គេមបងបងមានប្រើទូរស័ព្ទ smartphone ដែរមានប៉ុន្តែខ្ញុំអត់ទៅឲ្យកាន់ផងនៅផ្ទះគឺទុកតែលើតុចោលដែលតាវាចានលេងហ្គេមលេងអីចឹងខ្ញុំអត់ឲ្យកាន់ទេអញ្ចឹងទុកតែសម្រាប់ការពេកចង្ចោលចឹងហើយបើសិនជាវាកាន់ក្នុងមួយថ្ងៃខ្ញុំឲ្យលេងមួយម៉ោងទៅពីរម៉ោងហើយចំណាយលុយអស់ច្រើនដើម្បីទិញ smartphone តែខ្ញុំមិនស្ដាយលុយដែលទិញវាឡើយព្រោះថាលទ្ធផលដែលខ្ញុំទទួលបានពីវាគឺមានច្រើននេះជាការលើកឡើងរបស់លោកប្រាជ្ញបញ្ញានិស្សិតផ្នែកនីតិសាស្ត្រឆ្នាំទី3មានរៀនមួយចំនួនដែលមិត្តភ័ក្តិផ្ញើជូនលោកបញ្ញាតែងបើកមើលតាមរយៈ smartphone នេះមិនតែប៉ុណ្ណោះគេហទំព័រកាសែតមួយចំនួនដែលលោកតែងតាមដានព័ត៌មានប្រចាំថ្ងៃលោកតែងបើកមើលតាមអ៊ីនធឺណិតជារៀងរាល់ថ្ងៃ smartphone របស់ខ្ញុំទិញតម្លៃ800ដុល្លារប៉ុន្តែតាមពិតទៅខ្ញុំអត់ស្ដាយលុយដែលខ្ញុំទិញឯពីព្រោះអីដោយសារតែខ្ញុំទទួលផលប្រយោជន៍ឬមួយក៏ខ្ញុំទាញផលប្រយោជន៍ពីការប្រើប្រាស់ smartphone ហ្នឹងគឺច្រើនមែនទែនឧទាហរណ៍ថាខ្ញុំប្រើវាដើម្បីសិក្សារៀនសូត្រឧទាហរណ៍ថា dictionary មួយក៏ឆែកព័ត៌មានឬមួយក៏ខ្ញុំឆែកមើលក្នុងអ៊ីនធឺណិតតាក់ទងទៅនឹងមេរៀនតាក់ទងទៅនឹងការសិក្សាស្វែងយល់ពិភពលោកតាមរយៈការប្រើប្រាស់ smartphone អញ្ចឹងខ្ញុំទាញផលប្រយោជន៍ពីហ្នឹងអាចឆ្លើណាតែយ៉ាងណាអ្នកឆ្លើយឆ្លងព័ត៌មានបរទេសម្នាក់និងជាអ្នកនិពន្ធសិភើផងនោះ
លោកពួយគីយល់ថាការចាប់កាន់ទូរស័ព្ទមើលព្រឹត្តិការណ៍នានាដែលប្រជាពលរដ្ឋចែកចាយតាមបណ្ដាញសង្គម Facebook វាមិនមែនជាព័ត៌មានគ្រប់ជ្រុងជ្រោយឡើយវាគ្រាន់តែជាដំណឹងមួយ ដល់ប៉ុមមានគ្រប់មានន័យថាតម្រងជាការសរសេរជាព័ត៌មានមានន័យថា គួរចាប់អារម្មណ៍ទៅលើការអានសៀវភៅជាជាងការមើលព័ត៌មាននានាដែលត្រូវបានចែកចាយតាមFacebook ផ្ដោតចំណេះដឹងទៅលំទៅលីទេតោះតែយើងអានសភើបានធ្វើឲ្យមនុស្សយើងម្នាក់នឹងខួរក្បាលនឹងទលីតែម្ដងទលីមានន័យថាគាត់យល់ដឹងច្រើនគាត់យល់ពីប្រភពលោកឲ្យបើកផ្នែកបើកអាទស្សនវិស័យខ្ពស់តែម្ដងហើយបើយើងមើល Facebook លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ ចំណុចនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោក៏ជាឈីមដល់ទីបញ្ចប់ទៅហើយតែមុននឹងបញ្ចប់អ្នកខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិជាដំបូងនេះអយ្យការអមស្លាដំបូងរាជធានីភ្នំពេញចេញដោយការកោះឲ្យលោកសំរងស៊ីចូលឆ្លើយបំភ្លឺរឿងបរិហាកេរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្របពេលដែលលោកហ៊ុនសែនប្រមានរឹបអូសទ្រព្យសម្បត្តិពីលោកសំរងស៊ីចំនួន 1
ដែលមានការសង្កេតឃើញថាសនក្រមអត្តពលសម្ដីលោកហ៊ុនសែនសម្រាប់ការសង្កេតជួរនៅព័ត៌មានជាតិជាបន្តនេះគឺទឹកដោះគោស្លារៀនជាផលិតផលរបស់ប្រទេសថៃដែលផលិតសម្រាប់ចែកចាយឲ្យកុមារសិស្សស្លាថៃនៅតាមស្លារៀនដោយហាមលក់ត្រូវបានវិសុយ ABC របស់អាចារ្យអេលួចនាំចូលមកលក់នៅកម្ពុជាបានខ្លាយជារឿងចម្រូងចម្រាសដោយចោទថាបាននាំតំណែងចូលខុសច្បាប់ ដែលឡាយពលសម្រាប់ការសង្ខេបជួរនៅព័ត៌មានជាតិចុងក្រោយគឺអ្នកទេសចរដែលទៅកំសាន្តលើភ្នំកលែនបានលើកឡើងពីភាពអសកម្មរបស់មន្ត្រីសំទោះរបស់មន្ត្រីបរិស្ថាននិងភាគីពាក់ព័ន្ធនៅទីនោះថាមិនបានយកចិត្តទុកដាក់ពីបរិស្ថានក្នុងការទុកដាក់សម្រាមដែលចាក់ជាកំណបណ្ដាលមានក្លិនស្អុយប៉ះពាល់ដល់ភ្នៅទេសចរដែលឡើងមកកំសាន្តជាពិសេសសហព័ន្ធភាពនៃរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះដែលឡាយសម្រាប់ការសង្ខេបជួរនៅព
Tam away the bunch of jay tam to the sap to Roman Trey Cap, Chick at the bone, and Rebecca Pierpong Runkas at Catch and Wicker at the bone, Louis Side Cap, Chit. Some rap cars and capture no bottom on that teacher John Cranny Cook, man complimenting at Chinese settlement down from night by ranks in Chit Canada. Trap bands, Macaque Clon, Trump, Bot Chow Tap, Band Bang Braha, the Louis, he is slam, Wicker Night, County Cronkate, Bipate Canada. Banda, I'm Ruth from Winnet Band Slap at Bongi Wood Cap, it's my team of paper bone, Kaim at Grand, Nibatam Cat, Dunk Pinya, Top Protect Canada. Chun Song Side, I call Clonimich with Alison Trabby.
ហើយរូបគេក៏ត្រូវបានតឡាការការពីថ្ងៃច័ន្ទហើយរូបគេក៏ត្រូវបានតឡាការចាប់ប្រកាន់ផងដែរតាក់ទងទៅនឹងការប៉ុនប៉ងសម្រាប់មនុស្ស 5នាក់ផ្សេងទៀតនេះបញ្ជាក់តាមការជប់សាររបស់សារព័ត៌មានឆានែល USA អ្នកជំនាញផ្នែកសន្តិសុខរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានលើកឡើងថាខ្មាំងកំភ្លើងនៅបានបាញ់ប្រហារទៅលើវិហារអ៊ីស្លាមនេះគឺហាក់បីដូចជាស្អប់ប្រជាជនដែលកាន់សាសនាអ៊ីស្លាមមិនតែប៉ុណ្ណោះលោកចាស
ទៅក្រុមមនុស្សប្រហែលជា40នាក់នៅក្នុងទីក្រុងកេបិចដែលជាមជ្ឈមណ្ឌលវប្បធម៌អ៊ីស្លាមក្នុងប្រទេសកាណាដាការបាញ់ប្រហារធ្វើឡើងខណៈកំពុងមានពិធីបួងសួងនៅក្នុងព្រះវិហារចំណែកពីនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោក៏បានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវាយោទាំងអស់សូមអរគុណនិងសូមជម្រាបលា